not go to the number. ສໍາລັບອັດຕະຈົນແດດຝືກາກະໃນຜະລິດຕະພັນທົ່ວໄປຈະໄປອັດພາທີບອກແອນຄໍໃນក្នុងກະວິທີອັນທີເອກມໍແລະກ້ອນແດດຝືກາກະມົນ 本安呀那可以回呀,加打個費哦,再加打個包扣扣哦。嗯,本安呀那可以回呀,加打個費哦,再加打個包扣扣哦。嗯,過路個費,大木大,阿克拉莫跑個費莫東比羅凱。哦,大個費包莫凱,嘿,打背東跑。哦,那,你唔知道,莫好個費打背東,嘿,莫好個東拿阿班紅哎。那哦,哎莫聽個費打背東,那送到普克大也他過波了,阿背東哎。你個背東拿個費,就背了6張塞,要莫得阿莫聽。你個普克大的包。買莫跑個費,搞埋呢,路個費。跑跑呀跑,嘿莫著。 ให้จ่อไปครึ่งไอ้วิ่งส่องซ้ายของป้าอ่ะไปส่องซ้ายไปส่องซ้าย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 ส่องซ้
ាយមកជួយស្ដាប់រឿងឯង100គេដែរទូនាំទៅទៀតរៀនសូត្រទៅអាក្បាលក្រហមមកទៀតមកសូត្រផឹក200កែវទៅឯងអូនដាក់ខ្វែបង100កែវមកតបឯងងាប់មើលសក់ឯងមើលមុខស្អីអាដល់នឹងទៅចំខាញ់អូឯងមើលមុខគេទៅអាខូចតែគ្មានគូឯងដែរឯងមើលមុខទេមើលបាទមើលបាទមកអោមើលមុខស្អែកថមមកមើលគូឯងឯងគូអីអាយទួយទួយចង់លឺតាមភ័យដែរហ៎វៃឆាក់ផងមកអេវៃវៃអាយទួយតោះស្ដាយតែមួយក្មេងវិញគួរមិនបានអាចជួចេះផងអូនអ្នកអូនបើថាផឹកកាហ្វេក៏មកកបញ្ហានេះអូនហែងក្មេងក៏ឌឺមកចាស់តោះនៅទៅទៀតនេះបងកាហ្វេញ៉ាំប៉ណ្ណឹងសិនណាតែញ៉ាំឆុងខែមហែងជាមួយប្រាប់មកហែងហែងបើផឹកកាហ្វេក៏មើលមុខអញអូហែងផឹកកាហ្វេក៏មើលមុខអញទៅធំបានអូននៅទៅទៀតគេវៃងាប់អស់ហើយហែងជាមួយអញធំឡើងហែងធំឡើងចង់សងសឹកមែនអរនេះអញធំឡើងអញខំប្រឹងរៀនហែងយកលុយមកមកទៅដឹងអាគ្រូអញយកធ្វើប្រពន្ធអូចាំសោះអូនឯងមកសិនមិញ200កែវហើយឥឡូវ100កែវអូនឯងផឹកថ្នាក់ហ្នឹងប្រយ័ត្នទៅនោមផែមទៅនោមក្មេងអូសុំមកទៅនោមផែមមកលោកនៅផ្ទះគេទៅនោមផែមចឹងគេនោមមកងាស់ធ្វើស្កល់ផែមទៅទៅលោកអាឡុងមានមហាសែនមានអូមិនអីតាមជុំជុំអូនមកនេះមកបងកំងកាហ្វេជួយនោះគាត់ផឹកកាហ្វេសោះចាំឲ្យហៅគេមកបងបងកំងកាហ្វេដែរបងមកគេមកចាំមកសិបនិយាយថាបងយកកាហ្វេគេថាមកគេមកចាំមកសិបចាំមកសិបប្រាប់មកញ៉ាំអីអូនឯងដែរគាត់អូនឯងឆុងកាហ្វេឆ្ងាញ់ខ្លាំងណាស់ទៅបងមកទៀតមកលីតកែវទៀតទៅជួយហេឡូសម្រាប់ថាយកកាហ្វេដូចដើមអូខេអេជួយផឹកគេអាយឯងផឹកដើមបើអញ្ចឹងយកអាទេពីកែវមកអាប៉ែអេជួយអាពីណាញ់វាយមកឯងងាប់ទាំងពីរមកដើមដៃអត់ជឿមកអាងាប់ឯងដើមឯងជួយអានឹងឯងច្រឹកមកអីចុះឯងទឹកដីនេះឯងដើរសួរមើលអាណាមិនស្គាល់ដើមបងពីកាហ្វេជុំដៃតិចមកហេជួយបងឯងកាន់តែកក់មកដល់តិចអូនមកនេះចាបងកាហ្វេបងឯងនៅកៅសកែវទៀតបងមកឯងផឹកកាហ្វេណៃរាប់រយកែវមិនដែរប៉ះដែរណៃឥឡូវបងសុំប៉ះដែរទីមើលបងសុំប៉ះប៉ះប៉ះតិចតិចដែរមកម៉េចអូអូនឯងកាជាមួយបងបងផឹកកាហ្វេមួយថ្ងៃមួយរយកែវមួយថ្ងៃមួយរយកែវអត់ទេខ្ញុំអត់ស្លាញ់ទេបងឯងមកខ្រួយសក់ហមទេអាប៉ែតអានយកទឹកឯងមកដកមកទឹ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 កនេះហោតាមកមួយតោះប៉ែតទៅទៀតវិញអីបងនេះយកបានមកផឹកកាហ្វេទេទឹកកាហ្វេអូនអញហើយកាហ្វេព្រួយណែលួយបាទអូនអីមិនចឹងផឹកឯងឆុងទៅនេះដែរអូបងឯងឆុងបងផឹកតែបពូឆុងខ្លាចដាក់អង្គទ្រីនមិនងាប់ពួកបងអាមានអាឆុងពេលដាក់អង្គទ្រីនទេមកកូនមកឆុងមកអូនឯងផឹកកាហ្វេយូអេមកតាំងថ្ងៃអូបើចឹងផឹកកាហ្វេមួយគ្នានេះពីណាជន់មានយូរហ្នឹងផឹកកាហ្វេទូលភ្លឺចុះនេះមកផឹកកាហ្វេហ្មងយកទូលភ្លឺហ្មងពូតាចឹងពីណាសនតែមើលផឹកកាហ្វេនំពេញមកទឹកអីបានទៅងាប់ហើយពូនបើថាអីចុះថាដូចកែជេគាត់ថាកែមិនអត់ពូអាងាប់អឺដាក់លក់បាក់ទៀវចាមកចំពូលជិះមកខកគេគេលោកកាហ្វេឯងហៅទៀវពូណា
កន្លែងខ្ញុំមានតែមីឆុងកាហ្វេពេទ្យជ្ជៈអត់មានកាទៀវទេអឺអបចឹងដាក់តែកាហ្វេមកបាទអើយបងវិញស៊ីបាយហើយហីទៅមកពីណាមកអឺនេះបងវិញធ្វើ DJ កាវធីគុកដល់គេនេះអូយមិនតបបាទធ្វើណាកាបគ្រាគប់អាឡុកខ្ចីអាប្រសិន DJ យកចាក់សមុទ្រខ្មោចយកវាលឺឯងអូលឺមែនគេចុះមើលដល់ថ្នាក់កាប់គ្នាស្លាប់ហ៎អឺដល់អបីទេឬថាបចាខូបនឹងសង្វងស្រារត់ទៅកាប់ជ្រូកហើយត្រូវជ្រូកកាប់វិញគាត់ក្បែរធូកជ្រូកនោះហើយដល់ពេលចឹងជ្រូកមិនចុះអឺមានអីមិនជ្រូកនឹងគេកាប់បបបបចាខូបនឹងយកបងបុយបានខ្លែផលធីងជួយដែរហ្នឹងអូបើចឹងចាំទីកូនខ្ញុំជួយមកអស់ហើយไอ้ชอบบ้ายก็ลือโลยมาบ้านทั้งสองเออไอ้ขอมรวมจังหวัดมือไอ้ตัวมือบ้าหวยไอ้ชอบบ้านใหม่ให้ปู่ลือรอไหมเออบ้ายบ้าบ้าหาบ้านกันโดนเอาหน่ะหาบ้านเดิมไอ้เทียนครับปู่เออเทียนโดนครบโพดาโดนซอนเอาหน่ะแต่เราสู้ละบ้ายเทียนโดนครบโพดิก็บอกก็ตามแอปก็บ้านได้โอ้ให้แอปนั่งช่วยปู่ช่วยอันที่ไอ้บอลอันที่ไอ้บอลเออที่ไอ้บอลคือจะการที่เตะเครื่องอิเล็กทรอนิกส์ออนไลน์ในเบียดบ้านใบใบโดนเชียร์ JBL หาบ้านกันโดนช่วยซอนครับបូយ៉ាអ្នកផលិតផលច្រើនទៀតនៃវិសាខាទូតប្រទេសកម្ពុជាអូបើអញ្ចឹងខ្ញុំចាំកំងទេងធំបាសនៅក្នុងកម្មវិធីអន្តរជាតិមកដែរអឺអត់ដឹងអូនហើយឥឡូវនេះគឺមានការប្រមូលសិទ្ធិពិសេសសម្រាប់ខែដុល្លារនេះសម្រាប់ទេជួនដែលធ្វើការកំងជីវផលិតផលប្រភេទការ lifestyle headset ក្នុងកម្មវិធីអន្តរជាតិមកនេះនៅទទួលបានការបញ្ចុះតម្លៃ 10% ភ្លាមភ្លាមនៅសម្រាប់អតិថិជនដែលជាវចាប់ពី59ដុល្លារឡើងទៅនៅទទួលបានការបញ្ចុះតម្លៃ 10% បន្ថែមទៀតអូយអើអូនឯងចង់ដឹងច្បាស់ដល់កម្មវិធីអន្តរជាតិមកយកប្រើមួយអឺបងប្អូនបងប្អូនចង់ដល់កម្មវិធីអន្តរជាតិមកលីដាក់នៅខាងក្រោមវីដេអូអូនេះឃើញឃើញនេះតោះពូចាក់ DJ មួយស្មើហើយហើយពូយើងដាក់អត់ទុអេយ៉ាវ៉ាវអឺអមាធ្វើពូម្ដងណាត់ហូតទៅណោមអាចនិយាយដល់កូនអីគូអូយកមកចោះអូមែនគូរកពីចុះឈ្មោះនិងបញ្ជីទិញទំនិញតាមរយៈកម្មវិធី NTH Mall ងាយងាយដល់ប្រព័ន្ធចូលទៅកាន់ App Store ឬ Play Store ឬពីពី NTH Mall ទិញយកកម្មវិធី NTH Mall ចូលទៅកាន់កម្មវិធី NTH Mall រួចចែកលើគណនីបំពេញឈ្មោះលេខទូរស័ព្ទនិងពាក្យសម្ងាត់របស់អ្នកបន្ទាប់មកបំពេញលេខកូដ OTP ដែលបានផ្ញើមកបន្ទាប់មកស្វែងរកទំនិញដែលអ្នកចង់ទិញជ្រើសរើសពណ៌រួចចែកដាក់ចូលក្នុងកន្ត្រកកំណត់អាសយដ្ឋានរបស់លោកអ្នករួចចែកទីតាំងការបំប្រាក់ជ្រើសរើសសាខា Nano Sound ដែលនៅជិតលោកអ្នកបំផុតរួចចែករកវិធីដឹកជញ្ជូនបន្ទាប់មកចែកបំប្រាក់ជាការស្រេច